បាទសួស្តីអ្នកនរគ្នាបាទវីលមសាជាថ្មីសម្រាប់វីដេអូបន្តបាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្រៀនបងប្អូនឲ្យចេះពីរបៀបនៃការអឺរៀបតម្រឹមទៅតាមលំដាប់បាទអូខេអញ្ចឹងបងប្អូនឲ្យប្រើនៅប្រភេទដែលគេហៅថា ফিল បាទ filter ណានេះបងអញ្ចឹងអឺអានេះខ្ញុំដុស size របស់ខ្ញុំដែល size ខ្ញុំរៀបតារាងឲ្យហើយកុំឲ្យខាត់ពេលណាបាទហើយខ្ញុំដាក់វាមកលើវិញចំកណារណាចេះកន្លែងចំកណារអូខេនេះគឺរបៀបអូសលេច អីលេខថយអញ្ចឹងបើមិនជាបងប្អូនចង់អស់លេខថយណាបាទបងប្អូនឧទាហរណ៍ថាលេខខ្ញុំវាយសត្វថ្មីខ្ញុំធ្លាប់តែអស់លេខកើតដល់ពេលអស់លេខថយបងប្អូនអត់ធ្លាប់ទេអញ្ចឹងអស់លេខថយស្រួលដូចអស់លេខកើតអញ្ចឹងជិះវាយលេខធំមុនមកហើយវាយលេខតូចបន្ទាប់មកហើយសន្លឹកទាំងពីរដាក់នៅកែងអស់មកបាទបងប្អូនអាចបានបានលេខថយយ៉ាងងាយងាយហើយបងប្អូនអាចកំណត់វាយក00បងប្អូនអាចដាក់0មកបាទ โอเคហើយបងប្អូនអាចចុច OK មកត្រង់កន្លែងនេះបាទបងប្អូនស្រេឲ្យស្អាតសិនមកត្រណៃដែលបងប្អូនមានហ្នឹងបាទស្រេឲ្យស្អាតសិនមកបាទធម្មតាត្រណៃដែលបងប្អូនរៀបជាតារាងបងប្អូនទៅរៀបឲ្យស្អាតឲ្យគេណាបាទ OK ឥឡូវយើងចូលដល់អឺរបៀបការបង្កើតតារាងរបស់យើងយើងចុច select ចំអស់ហើយយើងចុចត្រង់កន្លែង border ណាបាទ all border មកបងប្អូនបាទបន្ទាប់មកទៀតគឺបងប្អូនអាចដាក់ នៅលើនឹងផ្ទល់ដែរម្ដងក៏បានឬក៏បងប្អូនចុច copy បងប្អូនចុច copy ទេបានចុច control + c ក៏បានឬក៏ចុច copy ក៏បានដល់ខាងនេះនេះ copy មកបាទតោះមកដាក់ទីតាំងបងប្អូនឲ្យចង់ផាស់ពីមកបាទចុចផាស់ខ្វាច់បាទបានបាទអូខេហើយនេះចុចបដាច់វាវិញចុច enter ក៏បានដែរបងប្អូន enter ពីមកបដាច់អញ្ចឹងគឺមានតារាងពីរតារាងតារាងរបស់វាគឺតារាងស៊ីនមកតារាងស៊ីនរបស់វានៅលើនេះណាបាទតារាងតារាងបន្ទាប់គឺសម្រាប់យើងគ្នី ចាំបងប្អូនចូលទៅកាន់ data ណាចូលទៅកាន់ data ឬយើងដាក់ cursor យើងចំកន្លែងនេះអញ្ចឹងចូលទៅកាន់ data បាទហើយបងប្អូនយកពាក្យថា filter បាទបន្ទាប់វាចេញកន្លែងភ្នែកភ្នែកហ៎និយាយបងប្អូនអាចច្រោះវាទៅតាមឆ្នាំច្រោះវាទៅច្រោះវាទៅតាមមុខវិជ្ជាអញ្ចឹងណាឥឡូវខ្ញុំចង់ច្រោះវាទៅតាមមុខវិជ្ជាបងប្អូនអាចចាក់កន្លែងសញ្ញានោះមកបងប្អូនដោះចោលសិនហើយបន្ទាប់មកបងប្អូនរសយកប្រភេទត្រឹមនេះដែលបងប្អូនចង់ដាក់ចង់ឲ្យបង្ហាញថា មានតែប្រភេទត្រន័យមួយហ្នឹងទេអូខេមកបាទអញ្ចឹងវាមិនង្រៀបយកតែប្រភេទ word ទេបន្តណាបើបងប្អូនចូលជាប្រភេទ assess អញ្ចឹងបងប្អូនចុចធីកលើ assess មកអូខេមកបងប្អូនបាន assess ហ៎ព្រោះតែបើសិនជាចូលល្អគឺបងប្អូនច្រោះយកតែមួយប្រភេទមួយប្រភេទដើម្បីឲ្យបង្ហាញតែប្រភេទហ្នឹងមួយណាបាទបាទអញ្ចឹងរបៀបអឺច្រោះតន័យរបៀបរៀបតន័យតាមលំដាប់គឺយើងប្រើ data filter បាទ filter មក អាចលើវាអាចកម្លែងនេះមកណាបាទអញ្ចឹងបជាហើយបជាទៀតគឺបងប្អូនចូលរកកាន់ data filter ណាមកឲ្យចែកកម្លែងទីតាំងនៅបងប្អូនចង់ច្រោះវាចង់រៀបវាបងប្អូនចុចទៅណាបាទបងប្អូនចង់បាន save 2000បងចុច okay មកគឺវា load តែ asset design 2000នេះបាទបាទអញ្ចឹងវីដេអូនឹងគឺអត់មានអីទេមានតែរបៀបនៃការច្រោះទន័យតែប៉ុណ្ណឹងឯងណាបាទអញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនាសូមជួយ like share បាទអឺ subscribe ខ្ញុំផងណាបងប្អូនបាទអូខេបាយបាយ